ពលរដ្ឋខ្មែរនៅប្រទេសកូរ៉េក្រោកជួបជុំគ្នាធ្វើបាតកម្មទ្រង់ទ្រីធំនៅខែក្រោយដើម្បីផ្ញើសារឲ្យមេដឹកនាំគ្រួសារហ៊ុនងាកមកគោរពរដ្ឋធម្មនុញ្ញដោយសំអាងថាការចាប់ឃុំខ្លួនមនុស្សតាមទំនៀមចិត្តវានឹងបង្កឲ្យមានចលាចលសង្គមក្រោមកំហឹងមហាជនដែលត្រូវកែលម្អបន្ទាន់សមាជិកចលនាយុវជនសង្គ្រោះជាតិនៅប្រទេសកូរ៉េខាងត្បូងលោកយ៉ងស៊ីណេតបានប្រាប់វីឌីនៅថ្ងៃទី27ខែកញ្ញាថាបាតកម្មទ្រង់ទ្រីធំនេះក្រោកធ្វើឡើងនៅថ្ងៃទី13ខែតុលាឆ្នាំ2024ក្នុងបំណងទាមទាររដ្ឋាភិបាលបញ្ឈប់ការរំលោភសិទ្ធិមនុស្សដោះលែងអ្នករិះគន់គម្រោង CLV អ្នកនយោបាយជំទាស់ដែលកំពុងជាប់ឃុំក្នុងពន្ធនាគារដើម្បីវិលទៅរកគន្លងប្រជាធិបតេយ្យស្របតាមស្មារតីរដ្ឋធម្មនុញ្ញឡើងវិញប្រទេសកម្ពុជាគឺប្រកាន់របបប្រជាធិបតេយ្យសេរីពូបាក់ប៉ុន្តែធៀបពិតគឺដឹកនាំបែបប្រជានិយមហើយពួកយើងមិនមែនទើបតែធ្វើការទៀមទាស្ដារប្រជាធិបតេយ្យនឹងថ្មីថ្មីនឹងទេគឺយើងបានទៀមទាហ្នឹងវារាប់ឆ្នាំទៅហើយតាំងពីខ្ញុំមកប្រទេសកូរ៉េហ្នឹងគឺយើងបានធ្លាប់រស់ជាតិស្គាល់អំពីអ្វីទៅដែលជាប្រជាធិបតេយ្យពិតប្រាកដយើងកន្លងមកដែលខ្ញុំនៅប្រទេសកម្ពុជាយើងស្គាល់តែប្រជាធិបតេយ្យបែបប្រជាវិធទទៅពីព្រោះបីដូចជាជនផ្ដាច់ការបានពាក់អាវប្រជាធិបតេយ្យយ៉ាងរហ័យដោយរហ័យទេនៅពេលដែលយើងបានមកដល់ប្រទេសកូរ៉េយើងស្គាល់អំពីអ្វីទៅជាប្រជាធិបតេយ្យពិតប្រាកដយើងមានការស្រែកឃ្លានចង់បានប្រជាធិបតេយ្យដូច្នេះហើយការតស៊ូប្រជាធិបតេយ្យសម្រាប់ប្រទេសកម្ពុជាគឺយើងបានតស៊ូនឹងវាចូលជាង10ឆ្នាំតាំងពីខ្ញុំមកដល់ប្រទេសកូរ៉េបើតាមលោកយ៉ងស៊ីណេតក៏សម្គាល់ឃើញថាលោកហ៊ុនសែនមិនព្រមដោះលែងអ្នករិះគន់គម្រោង CLV អ្នកនយោបាយក្រៅរដ្ឋាភិបាលនិងសកម្មជនសង្គមជាដើមនោះដោយសារតែមានដឹកនាំរូបនេះចង់គំរាមពលរដ្ឋផ្សេងទៀតមិនអោយហ៊ានលាតត្រដាងពីភាពអយុត្តិធម៌ក្នុងសង្គមតែលោកថាក្រុមយុវជននៅប្រទេសកូរ៉េនៅតែពុះកញ្ជ្រោលក្នុងការទាមទារអយុត្តិធម៌ដោយមិនខ្លាចការគំរាមកំហែងនោះទេយ៉ាងណាក្តីលោកយ៉ងស៊ីណេតប្រមានថាប្រសិនបើរដ្ឋាភិបាលគ្រួសារហ៊ុននៅតែបន្តដឹកនាំប្រទេសតាមបែបផ្តាច់ការចាប់ចងមនុស្សតាមទំនៀមចិត្តដោយសពថ្ងៃនេះនៅពេលដែលពលរដ្ឋអស់ការអត់ធ្មត់នោះចលាចលសង្គមនឹងផ្ទុះឡើងដើម្បីទាមទារនូវលទ្ធិប្រជាធិបតេយ្យមនុស្សគេហៅថាការណាដែលការឈឺចាប់វាម្ដងហើយម្ដងទៀតនៅតែបន្តបង្កើតការឈឺចាប់ឲ្យប្រជាពលរដ្ឋអត់មានពេលស្រាលស្រាលថ្ងៃណាមួយប្រជាពលរដ្ឋការឈឺចាប់ដល់កម្រិតមួយនឹងផ្ទុះនឹងផ្ទុះការទាមទារនឹងផ្ទុះការតវ៉ាដោយបណ្ដាប្រទេសដទៃទៀតអញ្ចឹងវាដូចជាគេហៅថាទឹកប៉ោងណាការណាដែលខ្យល់ចេះតែចូលទៅវាអត់មានច្រកចេញវានឹងផ្ទុះហើយគន្លងទៅប្រជាពលរដ្ឋខ្មែរនៅប្រទេសកូរ៉េបានធ្វើបាតកម្មទ្រង់ទ្រាយធំប្រឆាំងគម្រោង CLV ដែលមានអ្នកចូលរួមប្រមាណ 30,000 នាក់កាលពីថ្ងៃទី11ខែមេសារួចម្ដងហើយហើយពួកគេបានប្រកាសជំហរបន្តបាតកម្មច្រើនលើកទៀតដើម្បីជំទាស់គម្រោងនេះបើតាមលោកយ៉ងស៊ីណេតបានបញ្ជាក់ថាបើទោះបីជាលោកហ៊ុនសែនប្រកាសដកខ្លួនចេញពីគម្រោង CLV ក្តីប៉ុន្តែលោកថាហាក់ជារូបភាពប្រជាភិថុតដើម្បីរងាប់ចិត្តមហាជនតែប៉ុណ្ណោះព្រោះថានៅមានភាពមិនប្រក្រតីខ្លះជុំវិញគម្រោងមួយនេះភាពមិនប្រក្រតីនៅត្រង់ថារដ្ឋសភាមិនទាន់អនុម័តលុបចោលគម្រោងនេះនៅឡើយហើយព្រះមហាក្សត្រក៏មិនទាន់ឡាយព្រះហស្ថលេខាលុបចោលគម្រោង CLV នេះដែរខណៈជនអន្តោប្រវេសន៍វៀតណាមក៏បន្តហូរចូលខុសច្បាប់លើទឹកដីកម្ពុជាដែរជាងនេះទៅទៀតលោកថាពលរដ្ឋរិះគន់គម្រោង CLV 700នាក់ក៏លោកហ៊ុនសែនមិនព្រមឲ្យដោះលែងទៀតបើតាមទិន្នន័យរបស់អង្គការលីកាដូឲ្យដឹងថាចាប់តាំងពីខែកក្កដាឆ្នាំ2024មកមនុស្សជាង100នាក់ត្រូវបានចាប់ខ្លួនក្នុងនោះជាង60នាក់ត្រូវបានជាប់ឃុំក្នុងពន្ធនាគារក្រោយរិះគន់គម្រោង CLV យ៉ាងណាក្តីរយៈពេលប្រមាណខែចុងក្រោយនេះប្រធានគណៈបកកណ្ដាលអំណាចលោកហ៊ុនសែនតាមរយៈសារសម្លេងបៃតងលាយបានបញ្ជាឲ្យតាមគំតិចក្រុមសម្លេងជំទាស់កុំឲ្យទឹះមុខបាយប្រឆាំងលើមួយវាយមួយហើយចូលមួយគេងមួយហើយគេងបានមួយហ្នឹងគឺថាហើយដាក់នឹងទៅគេងបន្តទៀតតាមវិធីគឺថាយកលោះទៅលោះហើយនៅមានយន្តការមួយចំនួនគឺជំនាញខាងអរិញណារោគមុខសញ្ញាសម្រាប់វាយហ្មងវាយមុខសញ្ញាណាវាយមុខសញ្ញាណារឹងអាហ្នឹងគឺចូលវាយហ្មងបន្ថែមលើនេះក្នុងពេលថ្មីៗនេះលោកហ៊ុនសែនក៏បានបញ្ជាឲ្យតាមចាប់ខ្លួនសកម្មជនសង្គមម្នាក់គឺលោកផនផាណាដែលកំពុងភៀសខ្លួននៅប្រទេសថៃដោយលោកហ៊ុនសែនប្រាប់ពាក្យថាទោះស្លាប់ឬរស់ត្រូវតែតាមចាប់បុគ្គលនេះឲ្យបានតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអាងយល់ឃើញថាយុទ្ធសាស្ត្របង្ក្រាបក្រុមសម្លេងជំទាស់របស់លោកហ៊ុនសែនដោយចាប់ចងមនុស្សតាមទំនៀមចិត្តនេះមិនអាចទប់ស្កាត់ចរន្តខ្មែរអ្នកស្នេហាជាតិបានទេជាពិសេសលោកថាខ្មែរដែលកំពុងរស់នៅក្រៅប្រទេសនឹងកាន់តែចេញមុខយ៉ាងសកម្មដើម្បីប្រឆាំងអំពើផ្តាច់ការពីសំណាក់លោកហ៊ុនសែននេះថែមទៀតប្រជាពលរដ្ឋខ្មែរយើងនៅក្រៅប្រទេសគេនឹងសម្ដែងមតិតាមរយៈបណ្ដាញសង្គមហើយនឹងធ្វើបាតកម្មប្រឆាំងទៅនឹងការដឹកនាំផ្តាច់ការរបស់តុលាការណាទោះបីប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសមិនអាចលើកឡើងប្រឆាំងនឹងរបបតុលាការហ៊ុនឬក៏មិនអាចសម្ដែងមតិបានក៏ដោយក៏ប៉ុន្តែប្រជាពលរដ្ឋនៅក្រៅប្រទេសនឹងនៅតែសម្ដែងមតិរបស់
់គេតាមរយៈបណ្ដាញសង្គមហើយនឹងការធ្វើបាតកម្មនានាប្រឆាំងទៅនឹងការដឹកនាំរបស់ទទួលហ៊ុនដែលកំពុងតែកាន់អំណាចផ្ដាច់ការហើយនឹងការបំផិតបំភ័យគម្រាមកំហែងប្រជាប្រដ្ឋឯងទាំងក្នុងនិងក្រៅប្រទេសបើតាមលោកអ៊ុំសំអានក៏សម្គាល់ថារយៈពេលជាង1ឆ្នាំនៃការដឹកនាំរបស់លោកហ៊ុនម៉ាណែតដែលត្រូវលោកហ៊ុនសែនជាឪពុកលើកបន្ទប់នោះបានបន្សល់ទុកមហន្តរាយជាតិកាន់តែធ្ងន់ធ្ងរលោករៀបរាប់ថាមហន្តរាយជាតិក្រោមអំណាចគ្រួសារហ៊ុននេះរួមមានកំណើននៃវិបត្តិបំណុលអំពើឆបោកពីក្រុមអង្គការវិបត្តិការងារចំណាក់ស្រុកអំពើពុករលួយជាប្រព័ន្ធការចាប់ចងសកម្មជនសង្គមកាន់តែច្រើនបំផ្លាញប្រជាធិបតេយ្យបទឧក្រិដ្ឋជួញដូរមនុស្សវិបត្តិកសិកម្មនិងការបំផ្លិចបំផ្លាញធនធានធម្មជាតិជាដើមលោកប្រមានថាបើរដ្ឋាភិបាលគ្រួសារហ៊ុនមិនព្រមវិលទៅស្ដារប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សឡើងវិញទេនោះចលាចលសង្គមនឹងផ្ទុះឡើងក្រោមគំហឹងរបស់ពលរដ្ឋជាម្ចាស់ប្រទេសដោយបណ្ដាប្រទេសផ្ដាច់ការមួយចំនួនមិនខានខ្ញុំយល់ថាប្រកបជាចរន្តមួយនឹងលើកឡើងប្រឆាំងទៅនឹងការដំណំរបស់ទទួលហ៊ុននៅពេលណាមួយលោកគេមិនអាចនៅសំងំឲ្យទទួលហ៊ុននឹងធ្វើបាបពួកគេបន្តទៅទៀតនោះទេដូច្នេះអាចកម្លាំងមហាជនងើបឡើងទម្លាក់ការដឹកនាំបែបផ្ដាច់ការរបស់ទទួលហ៊ុនដោយនៅប្រទេសស្រីលង្កាដែលបានធ្វើបាតកម្មទម្លាក់មានរណ្ដំផ្ដាច់ការនៅប្រទេសបង់ក្លាដេសនៅពេលថ្មីថ្មីអញ្ចឹងណានាយកប្រតិបត្តិអង្គការលីកាដូលោកអំសំអាតលើកឡើងថានៅកម្ពុជាបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅតែរងការរិះគន់ពីសហគមន៍អន្តរជាតិយើងឃើញថាសហគមន៍អន្តរជាតិដូចជាសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកហើយជាក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅតែសម្ដែងការបារម្ភហើយនឹងទទូចឲ្យមានការកែលម្អឬក៏ស្ដារនៃលទ្ធិប្រជាធិបតេយ្យនៃការគោរពសិទ្ធិមនុស្សនៅកម្ពុជាហ្នឹងឲ្យមានភាពល្អប្រសើរណាជាគោលការណ៍បើសិនជាប្រទេសកម្ពុជាយើងធ្វើការកែលម្អទៅលើចំណុចខ្វះខាតនៃលទ្ធិប្រជាធិបតេយ្យក៏ដូចជាការគោរពសិទ្ធិមនុស្សនឹងមានភាពល្អប្រសើរកម្ពុជាយើងនឹងទទួលបានផលចំណេញកាន់តែច្រើនក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបាននិយាយក្នុងសេចក្តីថ្លែងការណ៍រួមអំឡុងខែវិច្ឆិកាឆ្នាំ2021ថាតុលាការនៅកម្ពុជាត្រូវបានបកកាន់អំណាចប្រើប្រាស់ដើម្បីបំបិទមាត់អ្នករិះគន់មានការរៀបចំច្បាស់លាស់លក្ខណៈជាប្រព័ន្ធបន្ថែមពីនេះកាលពីខែមេសាឆ្នាំ2024ពួកគេនិយាយដែរថាសកម្មជនសិទ្ធិមនុស្សនិងសកម្មជននយោបាយនៅក្នុងប្រទេសកម្ពុជារងការយាយីនិងផ្ដន់ទាទោសដោយមិនត្រឹមត្រូវបំពានសិទ្ធិសេរីភាពបញ្ចេញមតិផ្ទុយពីកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយពួកគេបានគូបញ្ជាក់ថាវិធាននេះបានជះឥទ្ធិពលអាក្រក់ដល់អ្នកធ្វើការងារសិទ្ធិមនុស្សនិងរារាំងពលរដ្ឋមិនឲ្យចូលរួមជួយឆ្លើយចូលរួមឈឺឆ្អាលពីបញ្ហាសង្គមខ្ញុំសែនសច្ចៈ VOD